ខ្ញុំហ៊ានសបត់ដាក់ជីវិតរបស់ខ្ញុំអាចរយោអញបាននឹកចរិតឯងតាំងពីដំបូងម្លេះអញថាមានរឿងចឹងកាលឡើងក៏មានរឿងចឹងកាលឡើងមែនអ្នកនាងសូមអ្នកនាងតិចបញ្ជាមកនោះតើគោចង់អាចអ្វីនេះទេខាងទុកឬក៏យ៉ាងណាអត់ទេអ្នកនាងនិរដីចំហងយកកែទៅចឹងយកកែទៅធ្វើតែរនកម្មឲ្យស័ក្តិសមអត់ទេអ្នកនាងដៃខ្ញុំទៅដៃខ្ញុំបុកអើយឲ្យកូនសុំតើណាបុកណាតែកូនជ្រើសរើសយកមនុស្សខុសបែបនេះមកនៅលើគ្រួសាររបស់យើងសូមវិញ្ញាណក្ខន្ធរបស់បុកតើឲ្យបានសុខណាបុកណាបុកអើធំហើយម៉ែមានរឿងអីកូនម៉ែបងរដ្ឋាពេលនេះត្រូវមានទោសធ្វើឲ្យលោកសេដ្ឋីស្លាប់ពេលនេះគេយកគាត់ទៅដាក់ទោសហើយណាម៉ែរដ្ឋាធ្វើឲ្យសេដ្ឋីស្លាប់បាទម៉ែរតនាឥឡូវនេះគេចាប់យកទៅដាក់ទោសឯណាគេយកដាក់ទោសរដ្ឋាកូនម៉ែកូនជាមនុស្សល្អណាស់ហេតុអីក៏មានរឿងបែបនេះចុះហេតុអ្វីបានជាមានរឿងបែបនេះចំពោះបងរដ្ឋាម៉ែមែនហើយកូនមិនកើតទេយើងត្រូវតែបញ្ញាប់ទៅជួយបងតាមមិនដូចឆ្លោះគេច្បាស់ជាសម្រាប់គាត់ហើយណាម៉ែមែនហើយកូនតាម៉ែតាម៉ែលេងដោះលេងខ្ញុំទៅអ្នកប្រុសណាប្រុសឈួតចឹងអញបងវាយហ្មងទៅអីឯងវាយមិនបាត់ជិះមិនមកក្រោយអញសប្បាយចិត្តពេកអ្នកប្រុសដោះលែងខ្ញុំទៅក៏មកហៅអញថាអ្នកប្រុសមកដល់អ្នកប្រុសយកខ្ញុំមកធ្វើទុកទោសគួរណាស់តែអ្នកប្រុសធ្វើការពិចារណាវិញញែករកការប្តីបានច្បាស់ជៀសវាងធ្វើទោសមនុស្សខុសពីការពិតអាចរយោឯងពេលនេះកំពុងតែស្ថិតនៅក្នុងជីជនជាប់ចោតតែក្នុងវិមាននេះត្រូវចោតប្រកាន់ឯងយ៉ាងម៉េចក៏បានដែរអ្នកប្រុសឲ្យខ្ញុំទៅរកនៅកញ្ញានៅឲ្យស្ងឯងឃុំឃាំងនៅទីនេះរយៈពេល7ថ្ងៃទេទម្រាំតែមានអ្នកច្បាប់គេមកកាត់ក្តីនៅទីនេះដូច្នេះអញនឹងបលែងលេងឲ្យសុបាយដែរអូយម៉ែលើទៅម៉ែរត់ណាអូនម៉ែអូនចេញពីទីនេះទៅអូនម៉ែអើយបងប្រុសទាំងពីរហើយជាអាណាគេមីកញ្ចាស់នេះគឺជាអាណាគេបានជាចូលមកកន្លែងឃុំឃាំងនេះនេះជាកូនរបស់ខ្ញុំអាយ៉ាតែកូនខ្ញុំមានរឿងអីបានជាលោកទាំងពីរធ្វើបាបកូនខ្ញុំយ៉ាងនេះចំណិតម៉ែអាសំឡាញ់ឆាប់បកស្រាយប្រាប់មីកញ្ចាស់នេះព្រាមលោកយាយស្ដាប់យើងឲ្យបានច្បាស់កូនយាយឯងតើលក់ថ្នាំខ្មែរមកតែប៉ុណ្ណោះថាថ្នាំល្អថ្នាំប្រកែបែរជាចូលដល់វិមានទៅជាបាលោកមហាសេដ្ឋីពេលនេះលោកមហាសេដ្ឋីត្រូវពុលថ្នាំអារុនមិនពិតថ្នាំពលម៉ៃមិនពិតទេមិនពិតទេណាម៉ែមែនហើយលោកខ្ញុំមិនបានសម្រាប់មនុស្សនោះទេកូនខ្ញុំបានដើរលក់ថ្នាំជាច្រើនខែឆ្នាំណាស់មកហើយមិនដែលមានរឿងអីកើតឡើងទេនេះប្រហែលជាមានរឿងអីយល់ច្រឡំហើយអើយមែនហើយពីមុនគឺពីមុនមានមិនដែលមានរឿងអីកើតឡើងប៉ុណ្ណឹងតែលើកនេះវាមានអ្នកណាមួយម៉ែចង់ឲ្យវានៅក្នុងមានអូនរត់តែទៅតែបងទេសុំបងណាបងណាសុំបងរិះរកគ្រប់ពិធីតែមិនគួរណាបងមិនគួរមកយកបងខ្ញុំមកវាយ
vì đâm bài đi đâu tê Đấy Ôi cho ở kia mình miên sứt Mau tô vào cho mình anh tí Đối anh như vậy chẳng Nếu không biết miên đi Lóp tại sốc san tràn chỉ dù nằm một hao Có bàn tay ai trong rây bò đấy Việc ban trốn một đạn năm bầm bùi lục ông ngoài sắp mình bắt tê mình nó trong cái ăn trong hơi anh cầm buông tay sò xe chẳng đầm bích nhớ từ thằng lỡ ở cái dấu ấy ta đang có ấy tê mày ấy lấy đi mấy cái chặt nâng ạc mày đi nó kia chạy phép tê bong pro chum lần này xong bong bò tay cho xong tao lại bong pro xong của thương ba bong pro bong chum mày đâu ơi thò mày bạn ơi rất nào mày đốt lên ông chân tư rất nào ơi ông rất thà mày mày ơi bạn ơi mày chiêm bắt thò cho hai là mày bạn chân mày thầy vậy cảnh chắc bay cái bao hồ chiêm rất nào ôn còn lấy nhân ta hãy khai cho ông nó nằm hai chính cái tin tới nào bắt tay bỏ sắp chỉ bao slap chung sọc chất slap nó tin đi chơi môi nó clear ô thế nào tao na chẳng lại bằng tra kê vi đam tê tao chẳng biết tay nào ôn rồi trời mày con nè, pro chúng tôi chẳng chụp ruột không? hãy mình kiếm tính tôi vào đây ruột chăm tại chụp bắp máu thì trong cái từ đi chỉ là bị chặt cục chân chim khả Nè pro, đặt lên khiêm từ, ôi, nè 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 ra đây, chui khiêm phong, lành hot khăng à mày có tôi chỉ dặn nè, mày chết đây là miên rằng mày anh so sai chạy mi cái chắc nó hai nạ không biết đéo nổ vì dấu rương tập rap nè sốc thua bay cá thế à mà chẳng ạ ta mà tới cái thôi đầm nó tam thì à to tới, đặt lên khiêm sân tư, đi ra đây ôn, đi ra đây ôn ơi, Ratna, bút to, mày có tôi chỉ dặn nè. Anh lên tay mày thò mày với mình hai mày chiêm ra nào mày ơi cho hai đứa mày ban chỉ kê thua trong vui giang bạn đi mình hai con mà bong rất thà cho bác chỉ slap cho bác chỉ kê viên lòng mai chứ nè con rất là chặt mà mày tròn nào mày nè mai chỉ bắt chỉ mình rút tên nè con tê mày con là giang bạn đi chăm con tới hai bong ở mà chui con hai bong ở mà chui bong rất thà bên ăn với mai từ Come on, đi sắp tới năm hai chiêm sao năm hai ơi con rất mai bát mày bà ăn với mai từ cho con không thay ra ra bông ôn nè con à sao mày không đi dậy bát đi mai chứ nè con rất mai bát thô mai chỉ bắt chỉ mình rút tên rồi tên à rất thà con tâm lạnh mày mày tròn năm mày nè mai chứ nè mày không đi dậy bát mai li hà mai li hà con bát thô nè mày cho hai đứa mày ban chín nè đánh chân cha con ban đi bông rất thà mày slap hai bông bát thô
ដឹងបងអរុនជួយខ្ញុំផងជួយខ្ញុំផងបងអរុនបងនៅទីណា អាសម្លាញ់ឲ្យឆាប់ឡើងមិនគួរណាអញក្រន់តែបោកក្បាលមីចិញ្ចាស់នោះនឹងទាំងស្មោលេងសោះដាច់ខ្យល់បាត់នៅកណ្ដាលព្រៃហ៎មើល ឯចេះនិយាយថាបោកលេងតែកើតតាលេងយ៉ាងម៉េចបើផុងក្បាលផុងអាលាបាត់ហើយហ្នឹង គាត់នេះផ្លាច់ទៅឈាមបាញ់មកខ្វក់ប្រឡាក់ដៃអញខ្ចាយ តែសម្លាញ់ យ៉ាងម៉េច កុំភ្លេចចាមើលនោះភ្នែកយាយនោះអត់សូវស្រួលទេ និយាយឡា យាយមួយអង្គុយនោះ និយាយម្នាក់ណា អង្គុយក្លុំក្មានោះអាចឃើញទេ អញដួតឃើញយាយអញឃើញនៅតែកមុំហ៎ យាយហ្នឹងមិញបូនមាត់បូនគោមក ហើយកុំភ័យនៅបាភ្នំនេះអ្នកណាមិនស្គាល់អញអត់ហ៊ានទេ ក៏ប៉ុន្តែអារឿងអាកញ្ចាស់សេដ្ឋីស្លាប់អញមិនតន់បកស្រាយឲ្យអ្នកនៅក្នុងវិមានដឹងដល់ឡើយទេម្នាក់គេកំពុងតែយល់ច្រឡំថាអាគ្រូថ្នាំវាបានច្រឡំថ្នាំច្រឡំអីអាគ្រូស្លាប់ក៏ប៉ុន្តែមានអាណាដឹងតែយើងជាអ្នកដាក់ថ្នាំហ៎ មែនរឿងនេះមិនយូរមិនឆាប់មុននឹងក្រោយវាគង់តែបែកធ្លាយទេការពិតនៅតែជាការពិតក៏ប៉ុន្តែអ្វីដែលសំខាន់ណាស់ យ៉ាងម៉េច រងចាំឲ្យមរតកនឹងវិមានទាំងអស់លាក់នៅក្នុងដៃរបស់យើងគ្រប់គ្រាន់ពេលណាយើងចង់ធ្វើម៉េចក៏បានដែរ ពិតមែនហើយនេះហើយដែលជាចំណុចអញកំពុងតែចង់ក្តោបក្តាប់ហើយទៅខ្លាចបែកធ្លាយតាណាទៀតបើបន្តិចទៀតអញយកកូនអាកញ្ចាស់សេដ្ឋីនឹងធ្វើជាប្រពន្ធអញហើយនឹង មែនកូនតាកញ្ចាស់សេដ្ឋីឯងចង់ធ្វើម៉េចក៏ធ្វើទៅក៏ប៉ុន្តែអ្វីដែលសំខាន់ចំពោះគ្នា យ៉ាងម៉េច គឺទ្រព្យសម្បត្តិពាក់កណ្ដាលត្រូវតែបានមកលើយើងជ្រាក់គ្រប់គ្រាន់ មិនអីទេសម្លាញ់មួយថ្ងៃសម្លាញ់មួយជីវិតអញតែចង់បានតែអីម្នាក់ឯងវាស៊ីមិនអស់ទេព្រោះថាអាកញ្ចាស់នេះទ្រព្យសម្បត្តិច្រើនខ្លាំងណាស់ណា ប្រសើរណាស់បើអញ្ចឹងយើងធ្វើដំណើរសម្ដៅទៅវិមានពេលនេះតែមក ពិតមែនហើយស្នេហាមិនបានគឺ ពុកអីពុកកូនពិតជានឹកពុកខ្លាំងណាស់នៅក្នុងវិមានធំស្ដុកស្ដំក៏ប៉ុន្តែកូនស្រីម្នាក់នេះម៉ែអារម្មណ៍ថាហត់នឿយខ្លាចពេលដែលគ្មានលោកបងនៅថែរក្សាបែបនេះពុកអើយពុកយកកូនទៅនៅជាមួយផងណាបងណាកូនរំម្នាក់ឯងកូនពិតជាខ្លាចណាស់កូនសាននឹកលះលោកបងណាម្លេះទេ
អ្នកនាងកុំពិបាកចិត្តពេក បងចំណិត បាទព្រោះថាមនុស្សយើងម្នាក់កើតចាស់ឈឺស្លាប់មានជួបមានប្រត់វាគឺជារឿងធម្មតារបស់មនុស្សលោកតែប៉ុណ្ណោះលោកអ៊ំគាត់បានទៅកាន់សុគតិភពហើយ ប៉ិតណាក៏ប៉ុន្តែពេលដែលពុកខ្ញុំស្លាប់នោះខ្ញុំដូចជាឆ្ងល់ណាបង ចង់មិនទៅ ខ្ញុំមើលតែមនុស្សបងរដ្ឋាគាត់មិនបានជាមនុស្សបែបនោះទេ អ្នកនាង ប្រកាសជាមានរឿងអ្វីលាក់បាំងនឹងពុករបស់ខ្ញុំមិនខាន អ្នកនាងបើតាមដែលខ្ញុំគិតទៅវាគ្មានអ្វីដែលត្រូវលាក់បាំងឬក៏រឿងពីក្រោយអ្វីទៀតនោះទេពេលដែលខ្ញុំសួរចម្លើយអរដ្ឋានៅឯមន្ទីរឃុំឃាំងនោះវាបានសារភាពអស់ហើយថាវាបានដាក់ថ្នាំបំពុលគឺចង់ឲ្យលោកអ៊ំស្លាប់ហើយវាចង់យកអ្នកនាងធ្វើជាប្រពន្ធរបស់វាតែប៉ុណ្ណោះណា គេប៉ិតជានិយាយបែបនេះមិនមែន គេនិយាយបែបនេះខ្ញុំបានធ្វើរបាយការណ៍នេះផ្ញើជូនទៅឯរាជធានីរងចាំតែគេមកយកវាទៅដាក់គុកតែប៉ុណ្ណោះណា ប៉ិតជាអាក្រក់ប៉ិតមែន ពិតណាស់ ខ្ញុំមិននឹកស្មានសោះហើយចាំបងចំណិតមកទីនេះមានការអ្វីឯង អូមែនរត់ថ្ងៃខ្ញុំមិនដែលហ៊ានចូលដំណាក់នេះទេក៏ប៉ុន្តែលោកអ៊ំ